បរោះដាំទ្រូង5ហាត់ខ្ញុំគិតថាគឺជាបរោះមួយដែលមានទំនួលខុសត្រូវទៅលើក្រុមគ្រួសារហើយគាត់គឺជាបរោះដែលចេះទទួលខុសត្រូវទៅលើភរិយារបស់គាត់ទាំងប្រពន្ធនិងកូនរបស់គាត់ចា៎ហ្នឹងហើយមិនមែនជាបរោះដែលតែងតែប្រចាំការងារផ្ទះឬក៏ប្រចាំការងារប្រពន្ធហើយឲ្យប្រពន្ធធ្វើគ្រប់សពបែបយ៉ាងហើយយើងបែងចែកការងារគ្នាទេតែវាសំខាន់គឺគាត់តែងតែគិតអំពីសេចក្តីសុខសម្រាប់ក្រុមគ្រួសាររបស់គាត់ទាំងមូលបាទគ្រួសារគឺនៅក្នុងចិត្តរហូតបាទមិនដើមទ្រូង5ហាត់ហ្នឹងយើងវាស់ឲ្យបាន5ហាត់ទេមែនទេគឺជាការសម្ដៅទៅលើបរោះដែលមានទូរនីតិត្រឹមត្រូវជាស្វាមីហើយជាបរោះដែលតែងតែយកចិត្តទុកដាក់នឹងរោគសុភមង្គលជូនគ្រួសារបានត្រឹមត្រូវគាត់ជាធ្លាប់មានភរិយាមែនទេបងអត់ផងបងយល់ឃើញច្រើនល្អមែនតើចាអរគុណច្រើនបងចាអរគុណចាជំរាបសួរអូនចាសុខសប្បាយទេសុខសប្បាយចាមានឈ្មោះអីដែរឈ្មោះមនីកាហើយអូននៅសិក្សាឬក៏នៅធ្វើការនៅឡើយទេអូននៅសិក្សាចាហើយអញ្ចឹងមានថាការសិក្សាពិបាកអីធម្មតាចាអរគុណចាហើយថ្ងៃនេះពីកម្មវិធីនីតិបរិយោចង់សួរសំណួរទៅអូនមួយដែលប្រធានបណ្ឌិតនិយាយពីមុនស្នាបរិយោហ្នឹងគឺតាក់ទងនឹងបរិយោដើមទ្រូង5ហាត់តើអូនដឹងថាដើមទ្រូង5ហាត់ហ្នឹងគេសង្កត់ទៅលើអីអត់សង្កត់ជាបរិយោដែលខ្លាំងហានហើយនឹងស្រឡាញ់មនុស្សស្រីដែរតន់ធ្ងន់ចាអូនចាបើសិនជាបងគាត់ឃើញមិនបងគាត់ថាមនុស្សប្រុសដែលមានដើមទ្រូង5ហាត់គឺសង្កត់ទៅលើ5ចំណុចគេថារូបសម្បត្តិចក្រយាសម្បត្តិចំណៃវិជាមុខតកូលហើយនឹងចាការទទួលខុសត្រូវរបស់គាត់ផងដែរតើអូនបានជួបចំណុច5ណាហើយនៅអត់ទេចាអូនសង្ឃឹមថាបានជួបឆាប់ឆាប់ទេសង្ឃឹមចាគេថាសម្រាប់អូនស្រីគេថាមិនទាន់ជួបនៅឡើយទេប៉ុន្តែបើជួបក៏ល្អដែរចាដូច្នេះយើងជួបជាមួយនឹងតារាកិត្តិយសជាបន្តទៀតដូចតទៅអូយមិនដែរចាគេចង់បានគ្រប់គ្នាអញ្ចឹងប្រយ័ត្នខ្លួនហើយយ៉ាប់ដាល់តាណាមិនដែរប្រយ័ត្នបន្តិចណាតែគេឆក់ទៅបាត់គាត់ថាគេថាអ្នកថាគេថាចង់បានដែរប៉ុន្តែអត់ទាន់បានអត់ទាន់កើតទេប៉ុន្តែបងក៏ចង់បានដែរធម្មតាបងមនុស្សមនុស្សស្រីណានារីណាក៏ចង់បានមនុស្សប្រុសដែលមានគ្រប់សពទាំងអស់ចឹងគេហៅល្អគ្រប់10ហ៎បងចាមើលគាត់ណាកូនចក្រយាសម្បត្តិរបស់គាត់គុណសម្បត្តិរបស់គាត់មានតែ8យ៉ាងហ្នឹងចឹងតែមានតែ8យ៉ាងហ្នឹងគឺថាជាទ្រព្យគ្រប់ចន្ទាយអ្នកណាក៏ចង់បានដែរចាអរគុណចាតែមុនដល់កិច្ចសម្ភារជាបន្តជាមួយនារាកិត្តិយសក៏សូមអរគុណដល់ភេទជ្ជៈបច្ចម្លាំងបកាសសម្រាប់លោកអ្នកដែលមានបញ្ហាបាក់បោចាបង្កើនស្មារតីដើម្បីដល់គួរដែរសូមគុំភ្លេចពិសាបាកាសឬក៏លោកអ្នកដែលមានបញ្ហាអស់កម្លាំងហើយហត់ចាពេញមួយថ្ងៃពិសាបាកាសដើម្បីចាបង្រឹងស្មារតីក្នុងការនៃហត់ចាអរគុណដល់បាកាសលើប្រភេទជ្ជៈហើយកម្លាំងសូមអរគុណដែលមកសាលាបមុខនេះអក្រេមអស់លោកអ្នកចង់បានស្បែកមុខស្រស់ស្អាតភ្លឺរលោងគ្មានមុនគ្មានជាំក្នុងរយៈពេលតែមួយសប្តាហ៍សូមប្រាប់មសាលាបមុខឌីអក្រេមនិងអរគុណផងដែរទៅដល់ក្រុមហ៊ុនហួតជាគុតគង់គ្រឿងសំណង់គ្រប់ប្រភេទព្រមទាំងមានគ្រឿងសង្ហារឹមស្អាតស្អាតផងដែរនោះក្រុមហ៊ុនហួតជាគឺមានទីតាំងនិងមានសាខាជាច្រើននៅក្នុងរាជធានីភ្នំពេញអរលោកអ្នកអញ្ជើញទៅសាខាណាមួយដែលស្ថិតនៅចិត្តលោកអ្នកបំផុតចា៎ចា៎ឥឡូវកាំងសួរមួយទៀតណាបើថានមាន8អញ្ចឹងគេដដែលមានច្រើនណាអូសួរតើបងអេងណាបងសួរទេអត់វិញនៅ single អញ្ចឹងសួរតើគេលោអញ្ញាអូយនៅ single ហ្នឹងឯងអៀនជាបងហ៎នឹងហ្នឹងទៅមើលរាល់ថ្ងៃមានអ្នកស្រឡាញ់នៅមិនបងដាក់ CV សប្តាហ៍ថ្ងៃហ្នឹងយើងអត់អាចមើលតែគេស្រឡាញ់យើងមិនបានទេតែសម្រាប់ក៏ថ្ងៃហ្នឹងគឺគ្មានទេពីម្ល៉េះមិនដែរមានជួបទេណោះចារូបរាងប៉ុណ្ណឹងដែរមានអ្នកស្រឡាញ់អត់ជឿមែនមិនមែនថាធ្លាប់អត់មានហ្មងឯងពីមុនធ្លាប់មានប៉ុន្តែយើងនិយាយធ្លាប់មានហ្នឹងបើរយៈពេលប្រហែលឆ្នាំហើយគេស្រឡាញ់យើងខ្លាំងអត់ឬក៏យើងធ្វើឲ្យគេខកចិត្តអីឯងអពងចូលតាំងគេដឹងកំពិតពីមុនមកគឺធ្លាប់មានពីថាគេហៅថាក្មេងៗគេថាសង្សារផងដែរអញ្ចឹងណាប៉ុន្តែក៏ពួកយើងហ្នឹងក៏បានគឺថាដល់ខគ្នាយូរដែរហើយបាទប៉ុន្តែសម្រាប់គាត់ថ្ងៃហ្នឹងមកពីទីខាងទឹកដោះគេថ្លៃពេកទៅដឹងហីមិនដល់ប៉ុណ្ណឹងចាំទស្សនិកជនឥឡូវនេះយើងទៅជួបជាមួយនៅមតិនៅខាងក្រៅជាមួយនឹងខ្ញុំទាំងអស់គ្នាថាតើគាត់មានការយល់ឃើញយ៉ាងណាដែរថាតើគាត់បានស្វែងរកបរិសុទ្ធដែលមានមន្តស្នេហ៍ទាំង8យ៉ាងហ្នឹងបានហើយឬនៅសំជែងពាក្យថាដើមទ្រូងប្រមហាន់ទៅលើបរិសុទ្ធមិនសំដៅទៅលើការវាស់ទៅវិចិញ្ញ5ហាត់ទេចិត្តខ្ញុំទី1គឺសំដៅទៅលើការទៅមានទំនួលខុសត្រូវទៅលើក្រុមគ្រួសារពុកម្ដាយទី2ហាត់ទី2ទំនួលខុសត្រូវទៅលើប្រពន្ធកូនទី3ទំនួលខុសត្រូវទៅលើការងារទី5មានទំនួលខុសត្រូវទៅលើសង្គមជាតិចាល្អពួកប្រកបជាពលរដ្ឋល្អប
បើសិនជាគាត់អត់មានទំនួលខុសត្រូវតែលើគ្រួសារទៅលើប្រពន្ធកូនប៉ុន្តែអត់មានទំនួលខុសត្រូវទៅលើប្រពន្ធទៅលើសង្គមជាតិចាសង្គមជាតិដូចខ្លួនឯងបាទដូចខ្លួនឯងអញ្ចឹងគឺมันអាចគ្រប់គ្រាន់នៅជាបរិបទល្អនឹងបរិបទដើមទ្រូង5ហាត់នេះតែដើមទ្រូង5ហាត់បើសិនជាសម័យដើមគាត់ត្រូវតែជាតំពាំងស្នងរស្មីចាការពីប្រទេសជាតិមានតពូងកុំឲ្យគេឆ្លៀនពៀនជាដើមចាអញ្ចឹងអរគុណច្រើនបងដែលបានបកស្រាយយ៉ាងបោះបាយមែនទេចាអរគុណបងចាឥឡូវនេះយើងមកជួបនឹងកិច្ចសម្ភារខាងក្រៅថាតើលក្ខណៈចាមុនស្នេហ៍បរោះមានអ្វីខ្លះហើយជាពិសេសតើបងអូនគាត់មានការយល់ឃើញយ៉ាងម៉េចដែរចាចាជួយសួរអូនជួយសួរបងចាវាសួរអូនឈ្មោះដែរអូនឈ្មោះបញ្ញាបងចាហើយនៅសិក្សាឬក៏ធ្វើការអូននៅសិក្សាបងចាហើយបាយសិក្សាគឺល្អហ៎ល្អគាត់សាចាហើយថ្ងៃនេះបងមកពីកម្មវិធីនិរន្តរបរោះចង់សួរអូនមួយថាមុនស្នេហ៍បរោះគឺវាតកតនឹងកត្តាសំខាន់មានច្រើនមានដូចជារូបសម្រស់ចាចញ្ញាសម្ផអចរិតរកពីបងតកហើយនឹងកត្តាជាច្រើនទៀតដែលគាត់រួមសំតអូនបានជួបហើយនៅជួបបានខ្លះខ្លះបងអញ្ចឹងជួបប្រហែលចម្លែកដែរដល់ជួបនឹងអាចជួបថាគាត់អាចនិយាយទៅថាជំនឿសំគាត់បានគាត់បានច្រើននេះកត្តាតែថាដល់អូនសុំលោកគាត់ទៅណៅចេះរួមឡងចេះឋានៈថ្នមនិយាយចំទៅគាត់ទេខាយមកស្អាតហ្មងបាទហើយអាចនិយាយគាត់មានគាត់សិក្សាក៏បានច្រើនអ្នកទៅមកគួសំចាតែសម្រាប់មុខមាត់គាត់រួមវាសង្ហាគាត់អូនគិតដល់បញ្ហាហ្នឹងហ៎បញ្ហាហ្នឹងអត់សូវប៉ុន្មានទេប៉ុន្តែខ្លះដែរគាត់ចង់បានកັບគេយ៉ាងរបស់គាត់ចាហើយនឹងទ្រពសម្បត្តិនឹងហួងតពោរបស់គាត់ចាហើយនឹងការទទួលគ្រប់គ្រងអញ្ចឹងមកចាគាត់បានជួបបានហ៎ចាចាំអត់បានចំណុចទាំងអស់អូនព្រមទេអត់អត់អីតាមនឹងចាតាមធម្មតាការសង្កេតបន្តទៀតណោះចាចាអរគុណចាដូចគេថាប្អូនគេថាมันបានទាំងអស់ទេប៉ុន្តែប្រហែលចំណុចខ្លះខ្លះត្រឹមតែ 50% ក៏អូនអាចទទួលយកផងដែរចាអរគុណចាអូនជឿនពោសំឡេងអូចាអូយចាគូអស់ចំណែនគាត់ថាគាត់រកបានហើយបងហើយគាត់ថាគាត់នឹងគាត់ថាលាក់ទុកមិនឲ្យរបូតបាត់ទេមកគាត់ថានេះមិនដឹងសង្ស័យអ្នកសម្ភារមិញសង្ស័យគណៈតំណងអីអត់ណាអីស្គាល់អត់ស្គាល់គ្នាអត់ស្គាល់គ្នាបងអូឃើញទេគេរកបានសំណាងរបស់គេគេរកបានសំណាងដល់ like តែវិទ្យាទីនេះតែដូចជាឃើញបំពំអីបំពំហ៎ចាឥឡូវអូនវាចង់បានថ្ងៃក្រោយទៅគូស្វាមីនឹងបែបយ៉ាងម៉េចដែរ8ប្រការអត់តែមាន8ចំណុចហ្នឹងបងមានតែគាត់អាយុ95 85អញ្ចឹងហ៎អាហ្នឹងគេថាអត់ដេញឯងសុំជួយតិចឯងស្ដាប់ទៅបានអាចឲ្យតែមានបង8យ៉ាងហ្នឹងតើតើនរុសម្បត្តិដែរនៅក្នុងរុសម្បត្តិគាត់ស្អាតគាត់ចាស់គាត់កាន់គាត់ចតាហ្នឹងចតាស្ទៀវហងដែរអញ្ចឹងប្រហែលជាចាស់ណាបានមើលទៅឲ្យតែមាន8ចំណុចអត់តែគ្រប់អត់តែគ្រប់កុំឲ្យលើសហើយកុំឲ្យខ្វះចាហើយឥឡូវអញ្ចឹងសូមសួរបន្តទៀតថាអញ្ចឹងកម្រងថ្ងៃអនាគតទៅចង់បានជាភតិយាឬក៏ជាប្រពន្ធណាចង់បានកត្តាអីខ្លះដែរដែលលក្ខខណ្ឌរបស់យើងក្នុងចិត្តរបស់យើងគិតទៅចង់មនុស្សស្រីមានមុខស្នេហ៍ប្រហែលយ៉ាងដែរបាទបាទសម្រាប់ខ្ញុំវិញសម្រាប់អនាគតខ្ញុំចង់បានមនុស្សស្រីម្នាក់ស្អាតស្អាតបន្តគេស្អាតហ្នឹងក៏យើងចង់បានម្នាក់ម្នាក់តែបើថាគាត់មានចរិតសម្បត្តិល្អចំណេះវិជ្ជាចំណេះវិជ្ជាមានដែរឬក៏អត់ចាំឬក៏មិនសំខាន់មិនល្អពេកទេចាមិនល្អចាចាហើយការរៀបចំរបស់ខ្លួនរបស់គាត់គឺសំរម្យឲ្យចូលសង្គមបាទឲ្យចូលចិត្តនិយាយដើមគេយកហ៎គឺថាផឹកឡើងអូនពិបាកហើយចិត្តគូតអូនដល់ប៉ោងអីចឹងចិត្តអត់ចូលចិត្តទេបងមិនអត់ចូលចិត្តទេគាត់ហោះតាមថ្ងៃថ្ងៃនិយាយ Facebook គេត្រលប្រពន្ធអូនលំបាកហើយប្រពន្ធដៃ100ដៃ100ចាហើយទៀតមកបន្តទៅណាបាទចូលចិត្តនរស្រីដែលមានចរិយាសម្បត្តិល្អចំណេះវិជ្ជាដូចថាយើងមិនថារឿងអើងខ្លួនទេមិនពុកពួកពេកទេហើយការរៀបចំរបស់គាត់មានលក្ខណៈចូលសង្គមហើយចាប់ការទុកដាក់ការទុកដាក់ទ្រព្យសម្បត្តិគឺជាការសំខាន់ផងដែរចាចាប់តែខំធ្វើថ្មីអញ្ចឹងហ៎ខ្លួនកំបាំងស្កូលបងបងអត់ផ្លាត់ណាស់អត់ទេណោះអត់ទេបងអត់ទេចាអរគុណទស្សនិកជនយើងនៅជួបគ្នានៅក្នុងវគ្គជាបន្តទៀតកាន់តែស៊ីជម្រៅជាងនេះឥឡូវនេះពីកម្មវិធីសំប៉ែសម្រាប់មួយផ្លែសិនក្នុងសប្តាហ៍នេះជាមួយកម្មវិធីនិយាយដើមបរោះជួបជាមួយខ្ញុំបាទត្រីដារ៉ាវុធតាមក្នុងប្រធានបទស្អាតលេងចរិតសប្តាហ៍នេះកម្មវិ
ិធីនិយាយតាមបរិយនឹងនាំមកនៅប្រធានបទអ្វីខ្លះតើបរិយមានលក្ខណៈពិសេសត្រង់ណាខ្លះសម្រាប់នារីនារីដែលត្រូវអញ្ជើញគាត់ឡើងមកបកស្រាយនិងត្រូវនិយាយបោះកកាយជូនប្រិមិត្តទ្រតេសិទ្ធិជនឲ្យបានដឹងនៅរៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង20ដល់ម៉ោង21ដែលចាប់ផ្សាយឡើងវិញនៅរៀងរាល់ថ្ងៃប្រហែលវេលាម៉ោង 1:35 នាទីដល់ម៉ោង 2:35 នាទីបាកាស៊ូហ្គាហ្វ្រីមានជាស្កោ 100% ដែលអ្នកជំនាញទំនោរផ្អែមក៏អាចពឹងកម្លាំងបានរៀបការជាមួយខ្ញុំទៅណាចាឈប់សិនឥឡូវនេះគ្រីមឌីអូគឺខ្ចង់ថ្មីទម្ងន់20ក្រាមនិងមានជាប្រភេទបំពង់ងាយស្រួលដាក់តាមខ្លួនណារីរាយបន្ថែមទ្វេដងជាមួយរង្វាន់ពីក្រុមហ៊ុនហួតជាលោកអ្នកទិញទំនិញអស់ទឹកប្រាក់500ដុល្លារទទួលបានឆ្នោតមួយសន្លឹកដើម្បីសន្សំពិន្ទុដំណើរកំសាន្តទៅក្រៅប្រទេសដូចជាអូស្ត្រាលីឌូបៃនិងម៉ាឡេស៊ីជាមួយនឹងសិង្ហបុរីមួយសន្លឹកទៀតកោតឈ្នះភ្លាមភ្លាមដូចជាទឹកប្រាក់1ដុល្លាររហូតដល់100ដុល្លារក្នុង50-50ទូរទស្សន៍ Samsung 32អ៊ីនម៉ូតូ Suzuki Viva 2019និងរង្វាន់ជាច្រើនសន្ធឹកសន្ធាប់ទៀតទិញទំនិញពីក្រុមហ៊ុនហួតជាបានទាំងគុណភាពបានទាំងរង្វាន់